ព្រះអង្គជាអ្នកដែលបានបង្កើតយើងនៅក្នុងជីវិតនេះព្រះអង្គជាផ្លូវជាសេចក្តីបដិជីវិតដើម្បីព្រះមានបន្ទូលដល់ព្រះជីវិតមិនត្រឹមតែជាផ្លូវទៅព្រះបិតាប៉ុណ្ណោះទេប៉ុន្តែដើម្បីកូនតួលច្រើននៅក្នុងជីវិតនេះដើម្បីកូនរកអ្វីដោះស្រាយបញ្ហាមិនបានព្រះអង្គជាផ្លូវជាចម្លើយសម្រាប់ជីវិតរបស់កូន
ស៊ូហើយខ្ញុំពេញដោយក្តីស្លាញ់របស់ព្រះយេស៊ូអេមែនហាឡូលូយ៉ាអេមែនហាឡូលូយ៉ា